បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជាទីមេត្រីសូមចូលរួមរំលែកទុក្ខផងម្ដាយរបស់តារាសម្ដែង UNESCO បានទទួលមរណភាពកាលពីយប់មិញបាទបាទដំណឹងដ៏ក្រៀមក្រំបំផុតតារាសម្ដែងប្រុសដែលកំពុងតែទទួលបានប្រជាប្រិយភាពម្នាក់បានកំពុងតែជួបទុក្ខធំដោយលោក UNESCO ត្រូវបានម្ដាយរបស់ខ្លួនបានលាចាកលោកនេះបាត់ទៅហើយកាលពីម្សិលមិញនេះតារាសម្ដែងប្រុសរូបនេះគឺទើបតែឆ្លងផុតពីជំងឺដង្កាត់សាហាវរបស់ខ្លួនទេបន្ទាប់ពីធ្លាក់ខ្លួនដេកឈឺរ៉ាំរ៉ៃរហូតដល់ដំណាក់កាលចុងក្រោយស្ទើរតែគ្មានជីវិតរស់ដោយសារតែសប្បុរសធម៌ជាច្រើនបានជួយជ្រោមជ្រែងដល់ចិត្តវិការឲ្យព្យាបាលខ្លួននៅក្រៅប្រទេសទើបលោក UNESCO រួចផុតពីគ្រោះអាក្រក់មួយនេះនិងមានប្រជាប្រិយភាពឡើងវិញមហាជនជាច្រើននិងអ្នកគាំទ្រលោកបានសម្ដែងនូវអារម្មណ៍សោកស្ដាយនិងអាណិតអាសូរយ៉ាងខ្លាំងទៅកាន់លោក UNESCO បាទដែលលោកបានបាត់បង់អ្នកម្ដាយខណៈពេលដែលឆ្នាំថ្មីឆ្នាំ2020ទើបតែចូលមកដល់យ៉ាងដូចនេះបាទសម្រាប់ព័ត៌មានមួយនេះរាជញុក៏សូមជម្រាបជូនប្រិមិត្តពុកម៉ែបងប្អូនត្រឹមតែប៉ុណ្ណេះបាទចុងក្រោយសូមអរគុណសម្រាប់ការចំណាយពេលវេលាតាមដានទស្សនាហើយក៏សូមចូលរួមរំលែកទុកដល់គ្រួសាររបស់លោក UNESCO ផងដែរបាទអរគុណសូមជម្រាបលា